ើល្អបានល្អអ្នកណាដឹងអ្នកណាឃើញឬមិនដឹងមិនឃើញក៏ដោយអ្នកណាសរសើរឬមិនសរសើរក៏ដោយបានលៀបបានយោះឬអត់ក៏ដោយសេចក្តីល្អគឺជាការងារដែលត្រូវតែធ្វើសេចក្តីល្អគឺជារង្វាន់ដ៏ពិសេសដែលអ្នកធ្វើល្អត្រូវបានទទួលទាន់ពេលដូច្នេះកុំបោះបង់សេចក្តីល្អត្រូវតែសាងឲ្យបានប្រចាំជីវិតជាប្រចាំថ្ងៃសេចក្តីល្អផ្សេងផ្សេងមានច្រើនដែលយើងត្រូវបំពេញដោយការឲ្យទានដោយការចម្រើនមេត្តាដោយការអនុគ្រោះឲ្យអភ័យឲ្យសេចក្តីល្អដល់អ្នកដទៃផ្សេងផ្សេងដែលយើងអាចធ្វើបានបូជាថ្វាយព្រះលះបង់តណ្ហានៅពេលខ្លះយើងរួញរាមិនហ៊ានបរិច្ចាគលះបង់បូជាថ្វាយចំពោះព្រះរតនត្រ័យនៅអ្វីអ្វីដែលយើងគិតថាវាជារបស់យើងហើយយើងកំពុងតែពេញចិត្តផងដែរប៉ុន្តែចំពោះអ្នកដែលដឹងច្បាស់នៅគុណព្រះរតនត្រ័យតែងគិតយល់ថាបើព្រះពុទ្ធព្រះធម៌និងព្រះសង្ឃមិនសមគួរនឹងទទួលនៅអ្វីអ្វីដែលយើងពេញចិត្តនោះទេតើសមគួរសម្រាប់អ្នកណាទៅវិញសម្រាប់ទុកឲ្យភ្លើងឆេះចោលខូចចោលឬក៏ខ្លួនឯងទៅគួរមនុស្សយើងជាអ្នកចាញ់ឬមិនទាន់ឈ្នះដូច្នេះសមគួរតែទទួលនៅព្រះពុទ្ធឱវាទប៉ុណ្ណោះមកទូនមានចិត្តឲ្យបានច្រើនហើយសមគួរតែប្រាថ្នាយ៉ាងតិចបំផុតនៅបច្ច័យ4សម្រាប់រស់ឯបុគ្គលដែលសមគួរនឹងទទួលនៅអវ័យអវ័យទាំងអស់ក្នុងលោកគឺអ្នកឈ្នះពោលដោយចំពោះគឺព្រះសម្មាសម្ពុទ្ធនឹងឯងពន្លត់ភ្នក់ភ្លើងក្នុងចិត្តសង្គមត្រជាក់បើខាងក្នុងចិត្តរបស់មនុស្សនៅមិនស្ងប់ទេក៏មិនអាចមានឈ្មោះថាស្ងប់ដោយពិតប្រាកដបានឡើយសេចក្តីស្ងប់ដ៏មមមួននោះគឺត្រូវចេញពីខាងក្នុងចិត្តរបស់មនុស្សម្នាក់ម្នាក់គ្រប់គ្នាក្នុងសង្គមដោយកំណោភ្នក់ភ្លើងម្នាក់មួយភ្នក់កាលបើម្នាក់ម្នាក់ពន្លត់ភ្នក់ភ្លើងជារបស់ខ្លួនបានភ្លើងជាចំណែករួមក៏ឈ្មោះថារលត់ភាពក្តៅរោរៀលក្នុងសង្គមស្ងប់រងាប់សល់នៅតែភាពស្ងប់ត្រជាក់ប៉ុណ្ណោះសន្តិភាពដ៏មាំអាចកើតឡើងបានដោយវិធីជួយគ្នាពោលគឺកាលបើស្ងប់ត្រជាក់ក្នុងខ្លួនឯងហើយគួរក៏បីជួយអនុគ្រោះអ្នកដទៃឲ្យស្ងប់ផងព្រះធម៌ថ្លាស្អាតគួរដល់ការក្រេបផឹកព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាព្រះធម៌របស់តថាគតដូចទឹកដែលថ្លាស្អាតគួរដល់ការក្រេបផឹកទឹកថ្លាស្អាតអាចងូតនិងបរិភោគរងាប់នៅភាពក្តៅស្អុះស្អាប់នឹងការស្រេកឃ្លានបានជាប្រយោជន៍ដល់រូបរាងកាយយ៉ាងណាធម៌របស់ព្រះសម្មាសម្ពុទ្ធក៏ជាប្រយោជន៍ដល់ចិត្តសន្តានយ៉ាងនោះដែរគឺជាគ្រឿងរងាប់នៅសេចក្តីក្តៅក្រហាយនិងកំចាត់បង់នៅការស្រេកឃ្លានផ្លូវចិត្តដោយពិតមនុស្សល្អប្រុសចេះទូនមានខ្លួនមនុស្សខ្លះសិក្សាចំណេះដឹងទូទៅបានច្រើនក៏ពិតមែនតែมันបានฝึกหัดអប់រំទូនមានខ្លួនតើប្រមាថក្នុងការធ្វើការនិយាយនិងការសំដែងចេញផ្សេងផ្សេងទៀតការធ្វើការនិយាយនិងការសំដែងចេញផ្សេងផ្សេងទៀតរបស់មនុស្សគឺជាការប្រាប់ឲ្យដឹងដល់ការអប់រំទូនមានខ្លួនมันមិនប្រាប់ពីការសិក្សានៅចំណេះដឹងផ្សេងផ្សេងនោះទេមនុស្សយើងបើមិនฝึกหัดអប់រំទូនមានខ្លួនឯងទោះជាអ្នកណាក៏ដោយក៏មិនអាចមកបង្វឹកឲ្យទៅជាមនុស្សល្អបានដែរប្រៀបដូចជាអ្នកពូកែបើកបររថយន្តថាបើរថយន្តខូចទៅហើយនោះនឹងបើកបរយ៉ាងដូចម្តេចទៅត្រូវទូមានខ្លួនឲ្យល្អថាត់នៅក្នុងធម៌ជាកុសលទើបសេចក្តីចម្រើននៅក្នុងជីវិតកើតកើននៅរឿងដែលល្អប្រសើរនោះទៀតផងមនុស្សល្អមានការដឹងគុណជាកម្លាំងមនុស្សខ្លះមានអធ្យាស្រ័យសម្លឹងទោសអ្នកដទៃហើយថែមទាំងមិនសូវចូលចិត្តគុណសម្បត្តិសេចក្តីល្អរបស់គេទៀតផងចំណែកបណ្ឌិតរមែងនឹកសម្លឹងគុណគឺសេចក្តីល្អរបស់អ្នកដទៃមិនចូលចិត្តសម្លឹងទោសចាប់កំហុសគេនោះទេបើឃើញកំហុសក
ក៏បណ្ឌិតឃើញដល់ហេតុនៃកំហុសនោះផងដែរព្រមដោយការអនុគ្រោះឲ្យអភ័យជានិច្ចការមិនសម្លឹងទោសអ្នកដទៃនោះឯងគឺជាកម្លាំងដ៏សំខាន់របស់មនុស្សល្អមានជាតិជាបណ្ឌិតច្រើនដោយមិត្តនៅជុំវិញនឹងធ្វើការអប់រំដល់ពពួកជនជានិច្ចមានដំបៅចិត្តត្រូវបាត់ថ្នាំមនុស្សដែលច្រើនដោយសេចក្តីក្រោធព្រោះចិត្តមានដំបៅគឺតោសៈពាក្យសម្ដីអ្នកដតីមកប៉ះខ្ទប់តែបន្តិចបន្តួចជាដើមប៉ុណ្ណោះក៏ហូរទឹករងៃចេញតាមដៃជើងអាកប្បកិរិយាទឹកមុខពាក្យសម្ដីរួចហើយក៏ជះក្លិនស្អុយទៅទាំងបណ្ដោយខ្យល់ទាំងបញ្ច្រាសខ្យល់ជាការប្រកាសសេចក្តីអាក្រក់របស់ខ្លួនឯងប្រាប់អ្នកដតីចំណែកមនុស្សដែលមានចិត្តមាំទាំល្អបរិសុទ្ធមិនមានដំបៅទោះជាអារម្មណ៍មិនល្អយ៉ាងណាមកប៉ះខ្ទប់ក៏ដោយក៏មិនអាចជ្រួតជ្រាបទៅធ្វើឲ្យចិត្តមានការថ្នាំងថ្នាក់បានដែរដូចទឹកមិនជ្រាបទៅក្នុងស្លឹកឈូកឬក្រពេចដែលមិនមានស្នាមប្រេះដូច្នោះឯងមានធัวទៅចេះគ្រប់ការខ្វះខាតធัวស្មើគ្នានឹងការខ្វះខាតនៅអវ័យអវ័យគ្រប់យ៉ាងការបណ្ដោះបណ្ដាលឲ្យមនុស្សមានធัวក៏ស្មើគ្នានឹងឲ្យមនុស្សមានអវ័យអវ័យគ្រប់យ៉ាងដែរសេចក្តីនេះគ្រប់គ្នាពិសោធន៍បានដោយខ្លួនឯងនឹងពិសោធន៍បានគ្រប់ពេលវេលាទោះជាមិនបានសម្បត្តិណាណាក៏ដោយសេចក្តីសំខាន់គឺនៅត្រង់មិនត្រូវការដូច្នេះសម្បត្តិទាំងពួងក៏អស់ន័យការអស់សេចក្តីប្រាថ្នាឈ្នះអស់ទុក្ខទាំងពួងមិនអោបរំចិត្តជាការភ្លៀងភ្លាត់របស់មនុស្សក្នុងលោកបច្ចុប្បន្នច្រើនដោយសំភារៈការប្រជែងគ្នាក៏មានច្រើនសេចក្តីត្រូវការក៏ច្រើនអំពើខុសរខើក៏ច្រើនមនុស្សយើងសពថ្ងៃរកតែនិយាយឲ្យត្រូវថាចង់បានអ្វីឲ្យពិតប្រាកដនោះក៏និយាយមិនបានដែរសេចក្តីសុខសឹងដោយប្រក្រតីជារបស់រកបានដោយងាយក៏ត្រឡប់ទៅជារកបានដោយលំបាកវិញនេះព្រោះមកអំពីការភ្លៀងភ្លាត់របស់មនុស្សយើងពោលគឺមនុស្សយើងមានការប្រងើយកន្តើយដល់ការអប់រំចិត្តមិនឃើញតម្លៃក្នុងការដោះខាត់សម្អាតចិត្តរបស់ខ្លួននឹងឯងមើលធម្មជាតិក្នុងការសិក្សាបើយើងចេះគិតទាំងមនុស្សល្អទាំងមនុស្សអាក្រក់សុទ្ធតែទុកជាគ្រូរបស់យើងបានទាំងអស់មនុស្សល្អគឺជាតួយ៉ាងឲ្យយើងឃើញថាយ៉ាងនេះល្អគួរបដិបត្តិតាមចំណែកមនុស្សអាក្រក់បានទទួលផលអាក្រក់គឺជាតួយ៉ាងឲ្យយើងឃើញថាយ៉ាងនេះអាក្រក់គួរជៀសវាងឲ្យឆ្ងាយកំហុសរបស់យើងដែលកន្លងទៅហើយក៏អាចទុកជាគ្រូបានដែរគ្រាន់តែសូមកុំឲ្យខុសដដែលប៉ុណ្ណោះដើមឈើព្រៃភ្នំទន្លេសមុទ្រជាដើមបើយើងចេះសម្លឹងមើលយើងនឹងបាននៅចំណេះដឹងចម្រើនបញ្ញាព្រោះថាធម្មជាតិទាំងអស់សុទ្ធតែបើកបង្ហាញនៅការពិតរបស់ខ្លួនហ្វឹកហាត់កាយវាចារក្សាចិត្តជីវិតឧត្តមកាយវាចានៃបុគ្គលណាដែលហ្វឹកហាត់បានល្អហើយគឺជាគ្រឿងប្រដាប់សម្រាប់លើកស្ទួយនៅបុគ្គលិកលក្ខណៈនៃបុគ្គលនោះឲ្យប្រសើរខ្ពង់ខ្ពស់គួរគោរពរាប់អានគួរក្រាបសំពះមនុស្សយើងមិនអាចល្អបានដោយងាយងាយទេគឺត្រូវតែហ្វឹកហាត់អប់រំកាលបានបែបបត់ល្អហើយរមែងមានផលក្នុងជីវិតបច្ចុប្បន្ននឹងជាប់ជាឧបនិស្ស័យល្អតទៅជាតិមុខទៀតផងសូមកុំភ្លេចថាអ្នកដតីគ្រាន់តែជាអ្នកជួយប៉ុណ្ណោះមនុស្សដ៏សំខាន់ក្នុងការហ្វឹកហាត់នេះគឺជាខ្លួនយើងបើយើងប្រមាទហើយសូម្បីអ្នកបង្វឹកនោះថ្នាក់បរមគ្រូក៏មិនអាចបង្វឹកយើងបានដែរការដែលហ្វឹកហាត់ខ្លួនឯងបានហើយនាទីដ៏សំខាន់ម្យ៉ាងរបស់យើងនោះគឺជួយបង្វឹកជួយទូនមានអ្នកដតីផងដែររក្សាល្អបវរជីវិតការធ្វើសេចក្តីល្អចាត់ថាជាការលំបាកហើយព្រោះត្រូវប្រឆាំងជាមួយនឹងកិលេសប៉ុន្តែការរក្សាសេចក្តីល្អគឺជាការលំបាកជាងបុគ្គលដែលប្រឹងប្រែងបំពេញសេចក្តីល្អ
និងព្យាយាមរក្សាសេចក្តីល្អទុកបានជានិច្ចរាប់ថាជាបុគ្គលរកបានដោយក្រគួរគោរពបូជាចូលចិត្តនិងយកជាគំរូល្អរឿងល្អឬអាក្រក់នៅលើគំនិតมันមានរឿងអ្វីដែលអាក្រក់នោះទេបើយើងមិនគិតថាអាក្រក់រឿងតែម្យ៉ាងអាក្រក់សម្រាប់មនុស្សម្នាក់ព្រោះគេគិតថាអាក្រក់តែមិនអាក្រក់សម្រាប់មនុស្សម្នាក់ទៀតឡើយព្រោះគេមិនបានគិតដូច្នោះសេចក្តីពិតដូចនេះសំដែងឲ្យឃើញថាអាក្រក់ឬមិនអាក្រក់មិនបាននៅនឹងរឿងខាងក្រៅឡើយគឺនៅនឹងការគិតរបស់មនុស្សម្នាក់ម្នាក់កាលបើដូច្នេះយើងព្រមឲ្យគំនិតរបស់យើងធ្វើអាក្រក់ឲ្យខ្លួនឯងធ្វើអ្វីលើកទៀបដាក់ខ្ពស់រស់ព្រោះប្រយ័ត្នកុំនិយាយអ្វីដោយត្រឹមតែដើម្បីអួតខ្លួនថាជាអ្នកចេះដឹងជាអ្នកអង្អាចឡើយបើនឹងនិយាយក៏គប្បីនិយាយសំដៅឲ្យបានប្រយោជន៍ដល់អ្នកស្ដាប់ដើម្បីឲ្យគេបាននូវការចេះដឹងបន្ថែមឬដើម្បីឲ្យគេបាននូវការយល់ត្រូវបើយើងនិយាយសំដៅដល់ប្រយោជន៍ទោះបីយើងលើកយកសេចក្តីល្អការចេះដឹងនិងសមត្ថភាពរបស់ខ្លួនយើងលើកឡើងមកជាឧទាហរណ៍ខ្លះក៏មិនឈ្មោះថាអួតខ្លួនឯងដែរគ្រាន់តែសូមឲ្យសមរម្យដល់ករណីប៉ុណ្ណោះការគោរពកោតក្រែងមិនមែនសំដែងខ្លួនថាអន់នោះទេគឺជាគុណសម្បត្តិដែលគួរឲ្យលើកដំកើងពិតធ្វើជាមនុស្សគឺត្រូវចេះប្រយ័ត្នក្នុងការធ្វើការនិយាយនិងការគិតគឺត្រូវប្រយ័ត្នឲ្យក្រៃលែងជាងអ្នកបើកបររថយន្តទៅទៀតល្អពីដើមដល់ចប់គឺសេចក្តីល្អភាពល្អស្អាតស្រស់សង្ហាជាខាងក្រៅជារបស់សាបសូន្យទៅដោយងាយការដែលចិត្តស្និទ្ធហើយក៏សន្សឹមអស់នៅសេចក្តីសំខាន់ទៅម្ដងបន្តិចប៉ុន្តែសេចក្តីល្អជារបស់ដែលមិនចេះសាបឡើយរឹតតែចិត្តដិតរឹតតែស្និទ្ធស្នាលរឹតតែក្រេបផឹករឹតតែមានរសជាតិម្យ៉ាងទៀតអវយវ័យទោះបីស្អាតយ៉ាងណាក៏ដោយក៏គឺជាសង្ខារធัวត្រូវមានការផ្លាស់ប្ដូរក្រមក្រីត្រុតត្រោមត្រូវចាស់ឈឺនិងស្លាប់ជាទីបំផុតរួចហើយស្អុយរលួយមិនជាទីប្រាថ្នារបស់អ្នកណាឡើយឯសេចក្តីល្អវិញដែលបំពេញហើយមិនដូច្នោះទេគឺជារបស់ដែលថិតថេរយឺនយូរមិនមែនត្រូវរង្គៀសខ្ពើមឆ្អើមនៅពេលចុងក្រោយនោះឡើយសេចក្តីល្អមិនសាបសូន្យឡើយសូមអនុមោទនីសច្ចៈនៃជីវិតពិតគួរដឹងសច្ចធัวរមែងមាននៅសភាពពិតប្រចាំសង្ខារគ្រប់យ៉ាងនិងរមែងសំដែងនៅការពិតជានិច្ចទោះជាអ្នកណាដឹងអ្នកណាមិនដឹងក៏ដោយដូចជាការមិនទៀងនៃសភាវៈទាំងពួងការតាំងនៅដោយហេតុបច្ច័យការទ្រាំស្ថិតនៅមិនបាននិងការនៅក្រៅពីការបង្គាប់បញ្ជាដែលពោលដោយសរុបគឺអនិច្ចំទុក្ខំអនត្តានោះឯងនេះជាសច្ចធម៌នៃសភាវៈគ្រប់យ៉ាងការកំណត់ដឹងធម្មនិយមទំនៀមរបស់ធัวបានច្បាស់យ៉ាងពិតប្រាកដនឹងឯងដែលធ្វើឲ្យលះបង់នៅសេចក្តីប្រកាន់រមែងឲ្យការមិនមានទុកជាផលសឹងដែលជាកំពូលនៃសេចក្តីប្រាថ្នារបស់មនុស្សនិងសត្វលោកទាំងពួងសន្សំអ្វីបាននឹងរំពឹងឲ្យសពមនុស្សយើងទោះជាធ្វើល្អដល់ថ្នាក់ណាក៏ដោយក៏នៅតែមានគេមិនចូលចិត្តដែរមានខ្លះគេស្អប់ទៀតផងព្រោះក្នុងលោកនេះរមែងមានបុគ្គលពួកខ្លះមិនចូលចិត្តជាមួយនឹងមនុស្សល្អអញ្ចឹងឯងចិត្តរបស់គេជាសត្រូវជាមួយមនុស្សល្អទាំងនេះព្រោះសេចក្តីល្អក្នុងខ្លួនគេមានតិចពេកទៅមិនល្មមអាចនឹងទទួលយកសេចក្តីល្អបានប៉ុន្តែចិត្តដិតស្និទ្ធស្នាលជាមួយនឹងមនុស្សអាក្រក់ជាបុគ្គលពាលចិត្តសន្តានក្រោតក្រៀតបុគ្គលណាសន្សំរបស់ណាទុកក្នុងខ្លួនច្រើនរមែងដល់ព្រមទៅដោយរបស់នោះមនុស្សល្អមិនត្រូវកែប្រែសេចក្តីល្អក្នុងខ្លួនដើម្បីឲ្យជាទីពេញចិត្តរបស់មនុស្សមិនល្អឡើយនៅពេលណាខ្លួនយើងជាទីស្រឡាញ់នៃមនុស្សអាក្រក់នៅពេលនោះសូមឲ្យប្រយ័ត្នសេចក្តីអន្តរាយសុបិនក្នុងដំណេកកិលេស
មនុស្សដែលដេកលក់ហើយយល់សពរមែងត្រេកអរសប្បាយឬភ័យខ្លាចទៅតាមរឿងរ៉ាវដែលយល់សពឃើញនោះយ៉ាងណាមិញមនុស្សយើងដែលដេកលក់ដោយកិលេសក៏យ៉ាងនោះដែរគឺរមែងរីករាយឬទោមនស្សទៅតាមហេតុការណ៍ផ្សេងៗក្នុងជីវិតនេះព្រោះតែបញ្ញត្តិនិងមោហៈបិទបាំងបញ្ញាចក្ខុដោយការយល់សុបិនបិទបាំងការពិតដូច្នោះឯងនៅពេលណាដែលមនុស្សយើងភ្ញាក់ពីដេកលក់ក្នុងកិលេសហើយនោះការវង្វេងស្រឡាញ់ស្អប់ក្នុងហេតុការណ៍ផ្សេងផ្សេងរមែងបាត់បង់អស់ទៅនៅមានតែសតិនិងឧបេក្ខាញាណដ៏បរិសុទ្ធប៉ុណ្ណោះសេចក្តីល្អជារស្មីនៃជីវិតមនុស្សដែលមានសន្តានអាក្រក់រមែងលំបាកព្រោះអំពើរបស់ខ្លួនធ្វើខ្លួនឲ្យជាឧបសគ្គនៃខ្លួនឯងកាលសន្សំកម្មអាក្រក់ទុកច្រើនកម្មអាក្រក់នោះឯងនឹងមកជាគ្រឿងរារាំងនៅសេចក្តីសុខនិងសេចក្តីចម្រើនមនុស្សដែលមានសីលធម៌គឺជាមនុស្សល្អរមែងរុងរឿងជានិច្ចបីដូចជាភ្លើងប្រកាសទីណារមែងមានពន្លឺភ្លឺស្វាងទីនោះភាពភ្លឺស្វាងគឺជាភាពរុងរឿងរបស់ភ្លើងយ៉ាងណាសេចក្តីល្អក៏ជាគុណធម៌របស់បណ្ឌិតយ៉ាងនោះដែរស្គាល់ទុកដោយបញ្ញាទើបបានសុខមិនមានជីវិតណាដែលប្រព្រឹត្តទៅដោយរៀបស្មើប្រះចាក់ទុកគ្រប់យ៉ាងនោះឡើយតែទុកនោះឯងបើចេះមើលចេះប្រើវាឲ្យល្អនឹងជាដើមហេតុឲ្យកើតសេចក្តីសុខដ៏មាំមួនយើងដឹងពីភាពត្រជាក់នៃម្លប់ដើមឈើក៏ព្រោះមានកម្ដៅថ្ងៃនៅជុំវិញជីវិតនេះការដែលត្រូវពាត់ជុំវិញទៅដោយកម្ដៅគឺសេចក្តីទុក្ខអ្នកប្រាជ្ញអាចរកសេចក្តីសុខបានក្នុងទីដែលមានទុក្ខនៅពាត់ជុំវិញនោះឯងស្រឡាញ់និងស្អប់ត្រឡប់ដោផ្លាស់ក្នុងខណៈដែលចិត្តកំពុងតែគិតទៅក្នុងកាមនោះការគិតព្យាបាទឬគិតបៀតបៀនរមែងមិនមានឡើយលុះដល់ការគិតព្យាបាទឬគិតបៀតបៀនកើតឡើងសេចក្តីត្រេះរិះផ្លូវកាមក៏បាត់ទៅដោយន័យនេះសោបញ្ជាក់ឲ្យឃើញថាកិលេសរមែងកំចាត់បងគ្នាទៅវិញទៅមកពេលណាមានស្រឡាញ់ពេលនោះមិនមានក្រោតស្រឡាញ់និងក្រោតមិនអាចកើតឡើងព្រមគ្នាបានឡើយនៅពេលកិលេសមួយណាកើតឡើងរមែងកើតឡើងយ៉ាងពេញទីមិនមានពាក់កណ្ដាលចិត្តស្រឡាញ់ពាក់កណ្ដាលចិត្តទៀតស្អប់នោះឡើយពិតណាស់ក្នុងមនុស្សម្នាក់ពេលខ្លះស្រឡាញ់យ៉ាងផ្អែមល្ហែមពេលខ្លះស្អប់ឬក្រោតដោយជូរចត់តែវាមិនបានកើតព្រមគ្នាទេក្នុងជីវិតនេះមានតែរូបធម៌និងនាមធម៌តែប៉ុណ្ណោះផ្លាស់ប្ដូរជានិច្ចស្អប់ក៏ទុកស្រឡាញ់ក៏ទុកបើគេធ្វើមិនល្អជាមួយខ្លួនក៏មិនពេញចិត្តបង្កទុកឲ្យកើតឡើងមួយបែបគឺទុកព្រោះស្អប់ការលំអៀងទៅខាងផ្នែកអន្តះសាក្នុងការរញ្ចេញបើគេធ្វើល្អជាមួយខ្លួនក៏ពេញចិត្តជាប់ជំពាក់ហួងហែងចង់ជួបចង់ឃើញចង់ឲ្យនៅចិត្តនេះជាទុកមួយបែបទៀតព្រោះស្រឡាញ់មានការលំអៀងទៅខាងផ្នែកអន្តះសាក្នុងការទាញចូលហើយបើមានអ្នកណានិយាយដល់បុគ្គលនោះក្នុងរឿងមិនល្អក៏ឈឺមកដល់ខ្លួនឯងផងដែរជាការមិនបានសុខទាំងពីរយ៉ាងកាលបើលះបង់នៅការមិនពេញចិត្តនិងការពេញចិត្តចេញបានដោយមានចិត្តថិតនៅក្នុងឧបេក្ខាញាណរមែងជាអិសរៈនិងជាសុខដ៏ល្អិតប្រណិតហ្វឹកហាត់សាងឧបនិស្ស័យល្អអ្នកឃើញកាលឆ្ងាយគួរហាត់លះបង់ម្ដងបន្តិចម្ដងបន្តិចជាការសាងនៅឧបនិស្ស័យល្អនិងអធ្យាស្រ័យល្អឲ្យដល់ខ្លួនឯងឧបនិស្ស័យនេះនឹងចាក់ឫសសន្សំសន្សំចុះជ្រៅទៅក្នុងសន្តានចិត្តមានការរឹងមាំមិនងាយនឹងទំលាយឡើយការយកចិត្តទុកដាក់ក្នុងការទំនុកបំរុងនិងការបរិច្ចាគលះបង់រែកផ្សាយសន្សំសន្សំយ៉ាងទូលំទូលាយចេញទៅរហូតអាចធ្វើនៅអំពើដែលមនុស្សទាំងឡាយដតីធ្វើបានដោយលំបាកដូចជាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដែលទ្រង់លះបង់បានគ្រប់យ៉ាងដើម្បីសេចក្តីល្អនិងសេចក្តីសុខរបស់សត្វលោក
ឧបនិស្ស័យល្អកំដរជីវិតផលក្នុងបច្ចុប្បន្នរមែងសំដែងប្រាប់ដល់ហេតុក្នុងអតីតទោះបីយើងមិនដឹងមិនឃើញក៏ដោយដូចជាចង្គៀងដែលកំពុងឆេះភ្លឺស្វាងអញ្ចឹងឯងទោះបីយើងមិនឃើញប្រេងក៏ដោយតែចង្គៀងដែលកំពុងតែឆេះនោះបានសំដែងបញ្ជាក់ដល់ប្រេងថាពិតជាមានបើប្រេងអស់ពេលណាភ្លើងក៏រលត់ពេលនោះដែរថ្ងៃនេះនឹងក្លាយជាអតីតរបស់ថ្ងៃស្អែកហើយស្អែកនេះក៏នឹងជាអតីតរបស់ថ្ងៃខាងស្អែកដែរចូលធ្វើអ្វីៗក្នុងថ្ងៃនេះឲ្យបានល្អចោះឧបនិស្ស័យនៃសេចក្តីល្អនឹងមានដល់ថ្ងៃស្អែកជាប្រកបបើយកឈ្នះខ្លួនឯងបានក្នុងថ្ងៃនេះក៏រមែងជាបច្ច័យនាំឲ្យយកឈ្នះខ្លួនឯងនៅក្នុងថ្ងៃស្អែកបានដោយងាយបន្តិចទៅទៀតតែបើចាញ់ក្នុងថ្ងៃនេះហើយថ្ងៃស្អែកនោះអាចចាញ់ទៀតបាននេះពោលអំពីឧបនិស្ស័យផ្លូវចិត្តសន្តានចង់រួចពីគ្រោះថ្នាក់ត្រូវប្រយ័ត្ននុយទេវតាមកគាល់ព្រះសម្មាសម្ពុទ្ធហើយបានក្រាបទូលថាជីវិតនេះតិចណាស់កាលជរានាំចូលទៅរកសេចក្តីស្លាប់ហើយការតតាំងទប់ទល់ពុំមានឡើយអ្នកឃើញភ័យចំពោះសេចក្តីស្លាប់គួរធ្វើបុណ្យទាំងឡាយដែលនាំសេចក្តីសុខមកប្រគល់ឲ្យព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដោយពាក្យទេវតាខាងដើមដែរតែកន្លែងដែលទេវតាទូលព្រះអង្គថាគួរធ្វើបុណ្យទាំងឡាយព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ផ្សេងដោយឡែកថាអ្នកសម្លឹងមើលសេចក្តីស្ងប់គួរលះបង់នៅលោកាមិសទាំងឡាយចោលចេញលោកាមិសង្ឃបច្ចៈហេសន្តិបេខោលោកាមិសគឺជានុយរបស់លោកបានដល់អារម្មណ៍ជាទីតាំងនៃដំរីផ្សេងៗទេវតាពោលក្នុងបរិយាយថ្នាក់ក្រោមចំណែកព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ត្រាស់ក្នុងបរិយាយថ្នាក់ខ្ពស់ចិត្តបានសុខហើយបញ្ហាត្រូវចប់ដើម្បីសេចក្តីសុខផ្លូវកាយយើងត្រូវងូតទឹកជម្រះគ្រឿងសៅមងត្រូវតមចំណីទាស់ផ្សេងផ្សេងត្រូវបំពន់អាហារល្អល្អត្រូវសម្រាកកាយឲ្យបានគ្រប់គ្រាន់និងត្រូវប្រើប្រាស់ថ្នាំកម្ចាត់រោគទៀតផងដើម្បីសុខភាពផ្លូវចិត្តយើងត្រូវមានសិលគឺការមិនធ្វើនៅបាបទាំងពួងនេះដូចជាការងូតទឹកនិងការតមចំណីទាស់តាមផ្លូវកាយដែរត្រូវបំពន់អាហារល្អល្អគឺធម្មាហារបានដល់កុសលធម៌ទាំងពួងដែលត្រូវបំពេញត្រូវសម្រាកឲ្យបានគ្រប់គ្រាន់គឺសម្រាកពីអកុសលនិវរណៈឬអកុសលវិតកៈដោយសមាធិភាវនាព្រោះកាមឆន្ទៈព្យាបាទនិវរណៈជាដើមនេះនាំឲ្យខូចសុខភាពផ្លូវចិត្តដោយអ្នកដែលទទួលទានដំណេកមិនលក់នាំឲ្យខូចសុខភាពផ្លូវកាយដូច្នោះដែរសំខាន់បំផុតគឺចិត្តមិនមានរោគកិលេសគ្រប់ប្រភេទគឺជារោគរបស់ចិត្តដូច្នេះត្រូវអប់រំចម្រើនវិបស្សនាដើម្បីសេចក្តីសុខរបស់ចិត្តនៅត្រង់មិនមានរោគចិត្តស្រោបដោយបុណ្យសាងគុណបានដោយងាយដោយម្ដេចបានជាមនុស្សខ្លះល្អបានដោយងាយឯមនុស្សខ្លះទៀតល្អបានដោយកម្របើមិនមែនព្រោះអាសវៈកិលេសដែលជាគ្រឿងសៅមងមានរាគៈតោសៈមោហៈជាដើមដែលដេកត្រាំក្នុងសន្តានចិត្តឬព្រោះបារមីសេចក្តីល្អពិតក្នុងការកម្ចាត់កិលេសដែលម្នាក់ម្នាក់ធ្លាប់បានសន្សំទុកមកទេតើនឹងឲ្យយកអ្វីមកជាចម្លើយក្នុងរឿងនេះដើម្បីឲ្យជាក់ច្បាស់ទៅក្នុងសេចក្តីនោះមនុស្សខ្លះហុំព័ទ្ធចិត្តដោយគុណធម៌ជានិច្ចដូច្នេះចិត្តរបស់គេទើបជាចិត្តមាននៅគុណធម៌មនុស្សខ្លះហុំព័ទ្ធចិត្តរបស់ខ្លួនដោយសភាវៈអាក្រក់ទើបជាមនុស្សអាក្រក់បានដោយងាយចេះស្គាល់ប្រមាណបានល្អសពកាលមនុស្សល្អគួរប្រាថ្នាឲ្យមនុស្សដទៃធ្វើសេចក្តីល្អនិងគួរពេញចិត្តក្នុងសេចក្តីល្អសេចក្តីសុខនិងសេចក្តីសម្រេចរបស់អ្នកដទៃនោះដោយខ្លួនឯងដែរមនុស្សល្អមិនគួរវាយកំទេចផ្លូវចិត្តរបស់អ្នកដែលភ្លៀងភ្លាត់នោះឡើយគួរឲ្យកម្លាំងចិត្តដើម្បីគេនឹងបញ្ឈប់នៅកំហុសហើយដើម្បីឲ្យគេបានធ្វើត្រូវតទៅទៀតមនុស្សល្អគួរតម្កល់ខ្លួនទុកក្នុងការស្គាល់ប្រមាណព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថា
ការស្គាល់ប្រមាណគឺល្អសពសពកាលដូចជាការស្គាល់ប្រមាណក្នុងអាហារក្នុងការនិយាយការធ្វើនិងព្យាយាមជាដើមជីវិតយើងចាំបាច់ត្រូវប្រើនូវគុណធម៌មនុស្សក្រសម្បត្តិទ្រព្យពិតៗជាមួយនឹងមនុស្សអ្នកមានទ្រព្យតែធ្វើខ្លួនដូចជាមនុស្សក្រនោះរមែងមានសភាពមិនដូចគ្នាមនុស្សក្រពិតមានទឹកមុខសៅមងមិនស្រស់បោះលាក់ឯចំណែកមនុស្សមានទ្រព្យតែធ្វើខ្លួនឲ្យដូចជាមនុស្សក្រព្រោះហេតុណាមួយនោះរមែងមានទឹកមុខភ្លឺថ្លាស្រស់បោះព្រោះនេះជាផ្នែកចិត្តចរូបគឺរូបកើតពីចិត្តសេចក្តីខាងលើនេះយ៉ាងណាមនុស្សសាមញ្ញជាមួយនឹងអ្នកដែលមានចិត្តប្រសើរមានគុណធម៌ខ្ពង់ខ្ពស់នោះក៏យ៉ាងនោះដែរគឺជាអ្នកមានចិត្តប្រសើរមាននូវគុណធម៌ខ្ពង់ខ្ពស់សម្បីធ្វើខ្លួនដូចជាសាមញ្ញក៏មានសភាពមិនដូចគ្នាដែរដោយចំពោះនៅពេលដែលមានហេតុការណ៍កើតឡើងហើយត្រូវប្រើគុណធម៌គេរមែងប្រើបានទាន់ពេលដូចអ្នកមានទ្រព្យច្រើនរមែងប្រើទ្រព្យបានទាន់ពេលដូច្នោះឯងមិនមែនមានប្រាក់មានអ្វីៗគ្រប់យ៉ាងនោះទេយើងមិនមែនមានប្រាក់អាចបានអាចមាននៅអ្វីៗគ្រប់យ៉ាងនោះទេដូចជាមិនចាស់មិនឈឺមិនស្លាប់មិនប្រត់ប្រាស់មិនមានអកុសលវិបាកមានតែកុសលវិបាកជាសុខតែម្យ៉ាងជាដើមប៉ុន្តែបើមានគុណធម៌ក្នុងចិត្តសន្តានផងសូម្បីមិនមាននៅរបស់នោះនោះក៏សុខចិត្តដែរក្នុងជីវិតរាល់ថ្ងៃត្រូវប្រើប្រាស់គុណធម៌ច្រើនណាស់ទើបយើងបានសុខមានជាអាចដូចជាសេចក្តីអត់ធន់ក្នុងការរង់ចាំអត់ធន់ទទួលអនិច្ចធារម្មទាំងពួងមានសេចក្តីសន្តោសចេះព្រមចេះល្មមមាននៅស្មារតីភ្លឺស្វាងនិងមាននៅបញ្ញាកាត់បងនៅសេចក្តីប្រាថ្នាផ្សេងផ្សេងដោយដឹងថាអ្វីៗមានហេតុទើបកើតឡើងអ្វីដែលមិនមានព្រោះអត់ហេតុមិនមែនចេះតែអន្តះសាបង្ខំចង់បាននោះឡើយជីវិតរស់នៅត្រូវប្រយ័ត្នសម្ដីទោះបីជាជឿថារឿងនោះពិតក៏មិនគួរនិយាយជារឿយៗពេកឡើយគួររំពឹងគិតដល់ប្រយោជន៍ដែលនឹងបានសម្រេចទាំងពីរផ្នែកគឺទាំងផ្នែកយើងអ្នកនិយាយផងទាំងផ្នែកអ្នកស្ដាប់ផងបើឃើញថាมันមានប្រយោជន៍ទេនៅមាត់ស្ងៀមវិញល្អជាងទោះបីឃើញផ្ទាល់ផ្នែកខ្លួនឯងក៏មិនចេះតែនិយាយទៅដែរត្រូវមើលកលៈទេសៈនិងមនុស្សដែលយើងនិយាយជាមួយផងតើជាមនុស្សបែបណាហើយដែលសំខាន់គឺប្រយោជន៍នឹងឯងបើមិនដូច្នោះទេវានឹងខាតពេលទៅទៅនឹងជាទោសដល់ខ្លួនឯងទៀតផងដោយចំពោះដោយយ៉ាងក្រៃលែងនោះគឺរបស់ដែលយើងបានដឹងនោះវាជាសេចក្តីអាក្រក់របស់អ្នកដតីត្រូវតែប្រយ័ត្នមាត់ឲ្យមែនតែននោះទើបយើងរស់នៅបាននៅសេចក្តីសុខជឿលើល្អជាមង្គលជីវិតកម្មក្នុងអតីតសាងយើងមកក៏ពិតតែបុគ្គលដែលមានបញ្ញាដឹងការពិតនៃជីវិតអាចកែប្រែជីវិតរបស់ខ្លួនឲ្យល្អឡើងបានដោយសារការសាងនូវកម្មថ្មីឲ្យល្អប្រៀបដូចយើងចូលទៅក្នុងផ្ទះដែលគេបានសាងស្រេចហើយបើយើងមានការចេះដឹងនៅក្នុងរឿងសាងផ្ទះយើងអាចកាត់ឬបន្ថែមក្នុងកន្លែងដែលត្រូវធ្វើកែខៃកន្លែងដែលខ្វះខាតឲ្យល្អឡើងតាមសេចក្តីត្រូវការរបស់យើងរឿងរបស់ជីវិតក៏ដូចគ្នាដែរពិតមែនតែកម្មក្នុងអតីតបានសាងមកប៉ុន្តែយើងអាចកែខៃបានដោយអាស្រ័យការចេះដឹងក្នុងរឿងជីវិតដូចបានបញ្ជាក់ហើយថាសេចក្តីល្អគឺជារស្មីនៃជីវិតដូច្នេះមនុស្សយើងត្រូវតែមានជំនឿជឿជាក់លើសេចក្តីល្អក្នុងការកសាងខ្លួនមិនត្រូវអស់សង្ឃឹមឬរញរារញថយនៅក្នុងជីវិតឡើយដើម្បីសេចក្តីសុខផ្លូវចិត្តត្រូវកុំសង្ឃឹមដូចតទៅកុំសង្ឃឹមការយកចិត្តយកថ្លើមពីអ្នកដតីកុំសង្ឃឹមការដែលអ្នកដតីត្រូវដឹងគុណរបស់ខ្លួនកុំសង្ឃឹមពាក្យសរសើរនឹងការលើកដំកើងជាដើមកុំសង្ឃឹមការដែលអ្នកនេះទៅជាយ៉ាងនោះអ្នកនោះមកជាយ៉ាងនេះសន្តានមនុស្សមិនដូចគ្នាទេគេរមែងប្រព្រឹត្តទៅតាមសន្តានរបស់គេ
មិនមែនតាមដែលយើងចង់បានឡើយម្យ៉ាងទៀតសត្វលោករមែងប្រព្រឹត្តទៅតាមកម្មរៀងរៀងខ្លួនត្រូវបដិបត្តិដូចតទៅកាត់បន្ថយសេចក្តីត្រូវការរបស់ខ្លួនឲ្យនៅសល់ត្រឹមតែរបស់ដែលចាំបាច់ពិតពិតមនុស្សដែលមិនមានសេចក្តីត្រូវការជាអ្នកមានបានជាងមនុស្សដែលមានតែរបស់ច្រើនស្វែងរកការចេះដឹងនិងសេចក្តីស្ងប់ក្នុងជីវិតស្វែងរកឱកាសសម្រាប់ធ្វើសេចក្តីល្អនិងធ្វើសេចក្តីល្អឲ្យសមល្មមនឹងឱកាសដែលមាន